បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះអឺខ្ញុំមកស្រាយចម្ងល់ទាក់ទងជាមួយនឹង website Pinduoduo ឬថាមាន KH15 ហើយក៏ KH15 យួនបាទដែលយើងអាចទិញអីវ៉ាន់លើសពី15យួនទៅគឺ free សេវាដឹកមកដល់ខ្មែរបាទហើយសំណួរទី1គឺថាតើយើងដាក់អាស័យដ្ឋានដូចម្ដេចហើយទី2តើក្រុមហ៊ុនណាជាអ្នកដឹកជញ្ជូនអីវ៉ាន់យើងពីចិនបាទតាមរយៈ app Pinduoduo នឹងបាទអញ្ចឹងតាមការស្រាវជ្រាវរបស់ខ្ញុំឥឡូវខ្ញុំអត់ទាន់សាកបងប្អូនបាទតែខ្ញុំដកស្រង់បទពិសោធន៍បងប្អូនយើងខ្លះបាទគាត់បានប្រាប់ថាអាស័យដ្ឋានយើងដាក់ដូចទៅនឹងអឺ KH99 បាទបោះទៅប៉ៅដែរបាទយើងដាក់ទៅប៉ុន្តែអឺក្រុមហ៊ុនដែលដឹកជញ្ជូនហ្នឹងឬពួកគាត់ថាមានតែ Loda មួយទេដែលដឹកជញ្ជូនអីវ៉ាន់ហ្នឹងបាទអញ្ចឹងយើងឃ្លាំង Loda ណាដែលនៅក្បែរអឺផ្ទះយើងទៅបាទដូចខ្ញុំអញ្ចឹងមានឃ្លាំង Loda នៅក្បែរផ្ទះមួយដែរអញ្ចឹងបើខ្ញុំទិញខ្ញុំដាក់នៅម្ដុំហ្នឹងយើងដាក់ឈ្មោះលេខទូរស័ព្ទហើយនឹងទីតាំងឲ្យច្បាស់បាទដូចទៅនឹងតៅប៉ៅបាទ KH99 ដែរបើយើងទិញលើសពី15យួនទៅគេនឹង free សេវាដឹកឲ្យបាទប៉ុន្តែមួយរយៈដែលក្រោយនេះ Loda បងប្អូនដឹងហើយគាត់ដូចមានបញ្ហាច្រើនទាក់ទងជាមួយនឹងអីវ៉ាន់យឺតយ៉ាវអឺបាត់បង់អីវ៉ាន់ហើយក៏ថ្លៃដឹងដូចល្បីតែថ្លៃបាទខ្ញុំខានប្រើយូរហើយបាទចង់2ឆ្នាំហើយ2ឆ្នាំ3ឆ្នាំខ្ញុំមិនដែលប្រើទេតាំងពីខ្ញុំស្គាល់Taobao មកអត់ដែលមាន KH99 ដឹកមកដល់ទីតាំងតាម CE ក៏ ZTO ហ្នឹងគឺអត់បង់ថ្លៃសេវាបាទអញ្ចឹងយើងអាចទិញអីវ៉ាន់ដែលអាចដឹកមកបានហ្នឹងហើយដឹកអត់បានវិញយើងនិយាយមើលហាងទៅគេនឹងសម្រួលយើងស្រួលបាទហើយរយៈពេលដែលដឹកហ្នឹងវាដូចជា7ទៅ10ថ្ងៃគឺមកដល់បាទហើយយ៉ាងយូរដូចកាលពីព្យុះលិចផ្លូវនៅវៀតណាមនៅតែលឿនដែរបាទគឺនៅ15ថ្ងៃទៅ20ថ្ងៃនោះមកដល់របស់គេដែរបាទអញ្ចឹងខ្ញុំគិតថាបើបងប្អូនចង់សាកក៏សាកទៅទិញសាកមើលទៅហើយខ្ញុំនៅចាំមើលបទពិសោធន៍បងប្អូនសិនបាទចាំមើលតើច្បាស់តើក្រុមហ៊ុនណាអ្នកដឹកមកខ្ញុំនឹងសាកផ្ទាល់ខ្លួនបាទលោមើលដែរបាទប៉ុន្តែមានបងប្អូនខ្លះគាត់គិតចេះថាបើដឹកតាម Loda ការវិបង់លុយថ្លៃដឹកវានៅតែយឺតហើយអីវ៉ាន់ដូចជាយូរបាទក្នុងការដឹកទៅកាន់សាខាដែលនៅតាមខេត្តបាទអញ្ចឹងមកតដឹកអត់យកលុយទៀតសេវានៅអញ្ចឹងទៅដែរក៏វាកាន់តែយឺតហើយក៏វាលឿនជាងមុនព្រោះអីមានការគ្រប់គ្រងពីខាង app ចិនមកបាទអញ្ចឹងអាចលឿននេះក៏មិនខ្ញុំអត់បានសាកដែរបាទអញ្ចឹងអឺយើងសរុបមកអឺបើយើងដាក់ស័យដ្ឋានគឺយើងដាក់ស័យដ្ឋានដូចជាតៅប៉ៅ KH99 ដែរបាទហើយនឹងបញ្ជាក់ទីតាំង Loda បាទដែលនៅក្បែរបំផុតបាទហើយមួយទៀតក្រុមហ៊ុនអ្នកដឹកគឺ Loda ហ្នឹងឯងបាទដូចជាមានបងប្អូនយើងសាកបាទគាត់ថា Loda ប៉ុន្តែអីវ៉ាន់ដូចជាមើលទៅមិនទាន់មកដល់ថ្លៃដឹកក៏គាត់អត់ទាន់ដឹងដែរបាទតែគាត់ដាក់ទៅគឺវាលោតចូលទៅក្នុង app Loda ទាំង tracking number តំណាតែមានគឺវាលោតចូលបើយើងមាន account ជាមួយនឹង Loda បាទអញ្ចឹងអឺសំណួរដែលទូទៅគឺខ្ញុំមើលទៅគឺមានតែពីរហ្នឹងទេបាទហើយចាំមើលបើសិនជាមានបងប្អូនយើងជោគជ័យបាទខ្ញុំនឹងសាកខ្លួនឯងបាទហើយនឹងធ្វើវីដេអូបន្ថែមទៀតបន្តទៀតបាទដើម្បីចែកជូនបងប្អូនបាទនៅបទពិសោធន៍ថ្មីហ្នឹងបាទអរគុណច្រើនបងប្អូនណាចំពោះការទស្សនាបាទ។